ីក្នុងទេសូមបណ្ដាបោះពីខាងលើអស់ការពីដៃពីដៃមួយឡើងទៅអស់គ្នានេះណាដើម្បីឲ្យម្ចាស់នៃទេវតាកសាងអង្គារកម្ពុជាបាទបាក់ចៃទាំងបានបាក់ចៃបានគឺការឲ្យនេះវាចៃទៅវាបានអស់បាននឹងរកគ្រប់3ដងទៀតណាបាទ1ដល់2ទៀតបាទ2 3ដល់ដល់ឡើងទៀតបាទឯកឧត្តមគេចង់ទៅស្មាសនេះកំណត់ក៏បាទ1សម្រាប់មើលកម្មការអស់នេះទៀត2 3កម្លាំងទៀតសូមបាទមកប្រមឯកឧត្តមជំទាវសម្ដែងជាភាសាទៅពេលថ្ងៃនេះបាទសូមប្រាប់បាទគាត់ស្រីណា